ចូលអសប្បាយដោយមានសង្ឃឹម ចូលអត់ធន់ក្នុងសេចក្តីទុក្ខលំបាក ចូលឲ្យខ្ជាប់ខ្ជួនក្នុងសេចក្តីអធិដ្ឋាន ខាងសេចក្តីខ្វះខាតរបស់ពួកបរិសុទ្ធនោះក៏ចូលផ្គត់ផ្គង់ឲ្យទាំងខំប្រឹងឲ្យមានសេចក្តីចៅរៅផងចុះ។ ចូលសូមពរឲ្យដល់អ្នកណាដែលបៀតបៀនអ្នក កុំឲ្យប្រតិចផ្ដាសាឡើយ។ ចូលអសប្បាយជាមួយនឹងអ្នកណាដែលអសប្បាយ ហើយយំជាមួយនឹងអ្នកណាដែលយំផង។ ចូលឲ្យមានគំនិតព្រមព្រៀងគ្នាទៅវិញទៅមក កុំឲ្យមានគំនិតឆ្មើងឆ្មៃសោះឡើយ គឺត្រូវភពប្រសពនឹងមនុស្សរៀបសារវិញ។ កុំឲ្យទុកចិត្តនឹងខ្លួនថាមានប្រាជ្ញាឲ្យសោះ កុំឲ្យធ្វើការអាក្រក់ស្នងនឹងការអាក្រក់ឡើយ ត្រូវតែខំសម្ដែងកិរិយាល្អនៅចំពោះមុខមនុស្សទាំងអស់វិញ។ ខាងឯពួកអ្នករាល់គ្នានោះឲ្យខំនៅជាមេត្រីនឹងមនុស្សទាំងអស់ចុះ បើសិនជាបាន។ អោពួកស្ងួនភ្ងាអើយ កុំឲ្យសងសឹកឡើយ ចូលថយចេញពីសេចក្តីកំហឹងទៅ ត្បិតមានសេចក្តីចែងទុកមកថា ព្រះអង្គម្ចាស់ទ្រង់មានព្រះបន្ទូលថា ការសងសឹកនោះស្រេចនឹងអញ អញនឹងសងដល់គេ។ ដូច្នេះបើសិនណាជាខ្មាំងសត្រូវអ្នកឃ្លាននោះចូលឲ្យគេបរិភោគចុះ បើគេស្រេកចូលឲ្យផឹកទៅ បើប្រព្រឹត្តដូច្នោះនោះដូចជាអ្នកបានប្រមូលរងើកភ្លើងដាក់លើក្បាលគេវិញ។ កុំឲ្យសេចក្តីអាក្រក់ឈ្នះអ្នកឡើយ ត្រូវឲ្យអ្នកឈ្នះសេចក្តីអាក្រក់ដោយសារសេចក្តីល្អវិញ។ ព្រះអង្គម្ចាស់មិនផ្អាកសេចក្តីសន្យារបស់ទ្រង់ ដូចជាមានអ្នកខ្លះពិតស្មាននោះទេ គឺទ្រង់មានព្រះハរតីអត់ធ្មត់នឹងយើងរាល់គ្នាវិញ ដោយមិនចង់ឲ្យអ្នកណាមួយវិនិច្ឆ័យឡើយ គឺចង់ឲ្យមនុស្សទាំងអស់បានប្រែចិត្តវិញ។ រីឯថ្ងៃនៃព្រះអង្គម្ចាស់នោះនឹងមកដូចជាចោរប្លន់ នៅថ្ងៃនោះផ្ទៃមេឃនឹងបាត់ទៅដោយសូរក្រំក្រែង ឯធាតុសពសារពើនឹងរលាយទៅដោយកម្ដៅដ៏ក្រៃលែង ហើយផែនដីនឹងការសពសារពើនឹងត្រូវឆេះអស់រលីងទៅ។